ធីសាស្ត្រជួយឲ្យបញ្ញាកាន់តែវៀងវៃភាពឆ្លាតវៀងវៃនិងបញ្ញាវៀងវៃជាសេចក្តីប្រាថ្នារបស់មនុស្សគ្រប់រូបប៉ុន្តែហាក់មានការលំបាកប្រសិនបើយើងមិនបានដឹងពីវិធីសាស្ត្រសំខាន់ខ្លះៗដើម្បីជួយដោះខាត់និងបង្កើនសមត្ថភាពក្នុងការគិតទេនោះការស្រាវជ្រាវជាច្រើនបានបង្ហាញថាយើងអាចការពារកុំឲ្យសញ្ញាចុះខ្សោយទៅតាមវ័យបានដោយគេងឲ្យបានគ្រប់គ្រាន់មិនពិសារបារីនិងកុំសេពគ្រឿងស្រវឹងច្រើនហើយធ្វើលំហាត់ប្រាណជាប្រចាំឬទទួលទានអាហារឲ្យមានតុល្យភាពឬមិនលើសកម្រិតខណៈនេះ SBM News សូមលើកយកវិធីងាយៗនិងសាមញ្ញខ្លះៗដែលចេញផ្សាយដោយ Harvard Medical School និងប្រភពព័ត៌មានផ្សេងៗទៀតមកជូនមិត្តអ្នកអាននិងស្ដាប់យកទៅអនុវត្តដើម្បីជួយឲ្យរក្សាបាននូវភាពសកម្មវិញវ័យជាពិសេសមានការចងចាំល្អ1ធ្វើខ្លួនឲ្យរវល់នឹងការរៀនសូត្រនៅពេលយើងវិវត្តទៅកាន់វ័យចំណាស់ការចងចាំហាក់មានការថយចុះប៉ុន្តែយើងអាចរក្សាការចងចាំឲ្យមានភាពប្រសើរដោយការពីក្មេងបានប្រសិនបើយើងមានសកម្មភាពក្នុងការរៀនសូត្រក៏ដូចជាអានសៀវភៅឲ្យបានច្រើននិងបន្តរៀននៅអ្វីដែលថ្មីៗអ្នកជំនាញបានរកឃើញថាការអប់រំអាចជួយរក្សាការចងចាំបានល្អដោយធ្វើឲ្យយើងមានទម្លាប់សកម្មក្នុងការធ្វើអ្វីមួយ2ប្រើញៀនរបស់យើងអ្នកវិទ្យាសាស្ត្របានរកឃើញថាការប្រើប្រាស់ស្មារតីនៃញៀនទាំងអស់អាចផ្ដល់ភាពងាយស្រួលដល់ផ្នែកផ្សេងៗនៃខួរក្បាលរបស់យើងឲ្យសកម្មនិងអាចជួយឲ្យយើងរក្សាការចងចាំបានល្អប្រសើរនៅក្នុងការពិសោធន៍មួយបានបង្ហាញថាក្មេងៗត្រូវបានគេបង្ហាញរូបភាព2ដែលរូបមួយមានក្លិននិងមួយទៀតគ្មានក្លិនទេហើយជាលទ្ធផលក្មេងៗទាំងនោះអាចចងចាំរូបភាពដែលមានក្លិនបានប្រសើរជាងរូបភាពដែលគ្មានក្លិនវាជាការចាំបាច់ក្នុងការប្រើប្រាស់ញៀនរបស់យើងដើម្បីឲ្យញៀនទាំង lain នោះមានសកម្មភាពនិងជួយប្រយុទ្ធប្រឆាំងនឹងភាពងាយទ្រុឌទ្រោមអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមហាធីមូហាម៉ាត់ដែលមានវ័យជិត100ឆ្នាំតែរាងកាយនិងបញ្ញាមានភាពសកម្មតែខុសឆ្ងាយជាងអាយុរបស់លោកហើយលោកធ្លាប់បាននិយាយថាលោកមានទម្លាប់អានសៀវភៅនិងមានភាពសកម្មតាំងពីក្មេងត្បិតទម្លាប់ទាំងនោះអាចជួយឲ្យលោករក្សាបានភាពវ័យក្មេងទាំងរាងកាយនិងបញ្ញាព្រមទាំងការចងចាំបានល្អប្រសើរ3. ព្យាយាមចងចាំរឿងលម្អិតសំខាន់ៗការចងចាំរឿងលម្អិតសំខាន់ៗណាមួយអាចជួយដកខាត់ខួរក្បាលយើងឲ្យមានការចងចាំបានប្រសើរឧទាហរណ៍មាននរណាម្នាក់ប្រាប់រឿងសំខាន់អ្វីមួយដល់យើងវាជាប្រការចាំបាច់ដែលយើងគួរផ្ដោតអារម្មណ៍ក្នុងការស្ដាប់និងព្យាយាមចាប់យកនៅចំណុចលម្អិតសំខាន់ៗនោះឬនៅពេលជួបធ្វើការប្រស្រ័យទាក់ទងនឹងមនុស្សជាច្រើនក្នុងកម្មវិធីណាមួយយើងគួរព្យាយាមចងចាំឈ្មោះរបស់ពួកគេការធ្វើដូច្នេះមិនត្រឹមតែជួយឲ្យការចងចាំរបស់យើងឲ្យមានភាពប្រសើរប៉ុណ្ណោះទេថែមទាំងជួយឲ្យយើងមានទំនាក់ទំនងល្អជាមួយអ្នកដទៃផងដែរ4ទទួលទានអាហារក្នុងកម្រិតសមស្របការញ៉ាំអាហារនៅក្នុងកម្រិតមួយសមស្របអាចជួយឲ្យយើងរក្សាបាននូវភាពវ័យក្មេងត្បិតវាអាចជួយឲ្យយើងរក្សាតុល្យភាពនៃទម្ងន់របស់យើងនៅក្នុងកិច្ចសម្ភាសន៍នៃសារព័ត៌មាន The Straits Times របស់ប្រទេសសិង្ហបុរីលោកមហាធីមហាម៉ាត់បានផ្ដល់យោបល់ថាចូលគុំញ៉ាំអាហារច្រើនហួសកម្រិតនៅពេលដែលលោកត្រូវបានគេសួរពីអាថ៌កំបាំងនៃភាពក្មេងជាងវ័យរបស់លោកពេលដែលមានម្ហូបឆ្ងាញ់ហើយប្រហែលជាទទួលទានអាហារច្រើនជាងសពមួយដងហើយវាអាចធ្វើឲ្យក្រពះរីធំនិងធ្វើឲ្យយើងញ៉ាំកាន់តែច្រើនប៉ុន្តែវាធ្វើឲ្យយើងមានភាពខ្ជិលច្រអូសថែមទៀតផងការញ៉ាំអាហារច្រើនពេកក៏ជាចំណែកមួយដែលធ្វើឲ្យមានភាពអសកម្មក្នុងការថែទាំសុខភាពរាងកាយនិងបញ្ញាស្មារតីWhiteCam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Foodpanda ដឹកជញ្ជូនលើសពីអាហារ Mekong Land ផ្ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះ